ើប្រាស់ថ្នាំផ្សះបានកើនឡើង 65% នៅទូទាំងពិភពលោកនៅរវាងពីឆ្នាំ2000ដល់ឆ្នាំ2015នេះបើតាមរបាយការណ៍របស់ក្រុមអ្នកស្រាវជ្រាវនៃវិទ្យាស្ថាន Center for Disease Dynamics Economics and Policy ការប្រើប្រាស់កើនឡើងហានិភ័យនៃភាពស៊ាំនឹងថ្នាំផ្សះក៏ឡើងខ្ពស់ដែលអាចបន្សល់ទុកនូវផលវិបាកយ៉ាងធ្ងន់ធ្ងរសម្រាប់សុខភាពសាធារណៈសូមស្ដាប់បទអន្តរាគមន៍របស់អ៊ីងសុកមាញ់ឈឺហើយក្រទៀតជាពាក្យមួយឃ្លាដែលយើងធ្លាប់ឮនិងធ្លាប់ប្រើយូរមកហើយហើយបន្តិចទៀតគេទំនងជានឹងអាចបង្កើតប្រយោគថ្មីក្រហើយសងឆ្នាំទៀតផងក៏មិនដឹងកំណើននៃការប្រើប្រាស់ឆ្នាំផ្សះសម្គាល់ឃើញមានយ៉ាងខ្លាំងជាពិសេសនៅតាមបណ្ដាប្រទេសដែលមានចំនួនជីវភាពបិទជុំនឹងទៀតនេះបើតាមរបាយការណ៍ស្រាវជ្រាវវិទ្យាសាស្ត្រទើបទៅចុះផ្សាយកាលពីថ្ងៃច័ន្ទជាទូទៅការប្រើប្រាស់ឆ្នាំផ្សះមានការកើនឡើងនៅទូទាំងពិភពលោកក្នុងកម្រិតប្រមាណជា42,000លានដូសនៅឆ្នាំ2015បើគិតជាដូសប្រចាំថ្ងៃនៅក្នុង76ប្រទេសដែលក្រុមអ្នកស្រាវជ្រាវបានចុះទៅសិក្សាការស្រូបថ្នាំផ្សះបានកើនពី 21,000 លានដូសនៅឆ្នាំ2000ទៅ 34.8 លានដូសនៅឆ្នាំ2015ក៏ប៉ុន្តែសន្ទុះនៃកំណើនបានស្ទុះឡើងដល់ទៅកម្រិត 116% នៅតាមបណ្ដាប្រទេសមធ្យមនិងក្រីក្រនេះបើនិយាយអំពីបរិមាណនៃថ្នាំនៅក្នុងប្រទេសអ្នកមានអត្រានៃការប្រើប្រាស់ថ្នាំផ្សះជារួមក្នុងមួយឆ្នាំមួយឆ្នាំក៏មានការកើនឡើងដែរក៏ប៉ុន្តែក្នុងកម្រិតដ៏ទាបនិងក្នុងនិន្នាការថយចុះទៅវិញពោលគឺត្រឹមតែ 4% ប៉ុណ្ណោះក្នុងរយៈពេល16ឆ្នាំកន្លងមកនេះផ្ទុយទៅវិញក្នុងរយៈពេលដូចគ្នានៅតាមប្រទេសក្រីក្រនិងមធ្យមកំណើនជាទូទៅមានកម្រិតដល់តែ 77% មានន័យថាប្រទេសក្រីក្រខ្លះប្រើថ្នាំផ្សះច្រើនជាងប្រទេសអ្នកមានធ្លាប់ប្រើថ្នាំផ្សះច្រើនជាងគេពីពេលមុនមកផងនៅឆ្នាំ2015ប្រទេសទួរគីទីនីស៊ីអាល់ជេរីរូម៉ានីបានឡើងចំណាត់ថ្នាក់ខ្ពស់ខ្លាយជា6ប្រទេសដំបូងគេដែលមានប្រើប្រាស់ថ្នាំផ្សះច្រើនជាងគេបំផុតនៅលើពិភពលោកជាចំណាត់ថ្នាក់គួរឲ្យព្រួយបារម្ភខ្លាំងណាស់ពីព្រោះថាគិតមកទល់នឹងឆ្នាំ2000សោះប្រទេសដែលប្រើថ្នាំផ្សះច្រើនជាងគេបំផុត5ដំបូងគឺសុទ្ធសឹងតែជាប្រទេសដែលស្ថិតនៅក្នុងចង្កោមប្រទេសអ្នកមានខ្លាំងមានចំណូលជាតិខ្ពស់បណ្ដាប្រទេសនៅតំបន់អាស៊ីក៏គិតមិនផុតអំពីនិន្នាការនៃការប្រើប្រាស់ថ្នាំផ្សះកាន់តែច្រើនឡើងច្រើនឡើងនេះដែរនៅក្នុងរយៈពេល16ឆ្នាំការប្រើប្រាស់ថ្នាំផ្សះបានកើនឡើងទ្វេដងនៅក្នុងប្រទេសឥណ្ឌា 76% នៅក្នុងប្រទេសចិននិង 65% នៅប្រទេសប៉ាគីស្ថានប្រទេសទាំងបីនេះត្រូវបានគេចាត់ទុកជាប្រទេសប្រើប្រាស់ថ្នាំផ្សះច្រើនជាងគេបំផុតនិងធំជាងគេនៅក្នុងចំណោមបណ្ដាក្រុមប្រទេសក្រីក្រនិងមានចំនួនមធ្យមនេះបើតាមរបាយការណ៍ដដែលមានតែប្រទេសជើងឯកខាងលៀបថ្នាំផ្សះទេ3គឺសហរដ្ឋអាមេរិកបារាំងនិងអ៊ីតាលីប៉ុណ្ណោះដែលកំណើននៃការប្រើប្រាស់ថ្នាំផ្សះហាក់ដូចជាមានទម្រង់ជាលក្ខណៈបន្សាប់បន្សំខ្លាំងតាមការពិតបុព្វហេតុដំបូងដែលបង្កឲ្យមានកំណើននៃការប្រើប្រាស់ថ្នាំផ្សះដ៏គំហុកនេះមានពាក់ព័ន្ធយ៉ាងខ្លាំងទៅនឹងកំណើននៃការលូតលាស់សេដ្ឋកិច្ចចំណូលជាតិជាផ្លែផ្កានៃការផ្តល់សេវាថ្នាំពេទ្យបានកាន់តែប្រសើរនៅក្នុងបណ្ដាប្រទេសដែលមានជំងឺច្រើនហើយជំងឺនោះទៀតសោតអាចព្យាបាលមានប្រសិទ្ធភាពខ្លាំងគឺដោយសារតែប្រើថ្នាំផ្សះនេះបើតាមការពន្យល់លម្អិតរបស់ម្ចាស់របាយការណ៍ក៏ប៉ុន្តែបញ្ហានៅត្រង់ថានៅខណៈដែលប្រទេសនៅលើពិភពលោកកាន់តែច្រើនឡើងច្រើនឡើងមានថ្នាំផ្សះឬក៏មានថ្នាំសម្រាប់មេរោគប្រើប្រាស់កាន់តែទូលំទូលាយភាពធន់នៃថ្នាំផ្សះក៏បានកើនឡើងគួរឲ្យកត់សម្គាល់ដែរក្រុមអ្នកស្រាវជ្រាវបានប្រមាណថាការប្រើប្រាស់ថ្នាំផ្សះមានកាន់តែច្រើនអត្រាភាពស៊ាំមានកាន់តែខ្លាំងបច្ចុប្បន្ននេះដោយយើងដឹងស្រាប់
ភាពស្មនៃថ្នាំឬក៏ភាពធន់របស់បាក់តេរីចំពោះថ្នាំផ្សះគឺជាដើមហេតុនៃមរណភាពប្រមាណជា70ម៉ឺនករណីក្នុងមួយឆ្នាំមួយឆ្នាំនៅលើពិភពលោកអ្នកស្រាវជ្រាវវិទ្យាសាស្ត្របានទាញសញ្ញាអាសន្នម្ដងហើយម្ដងទៀតអំពីគ្រោះថ្នាក់នាពេលអនាគតនិងបានគន់គិតថាប្រសិនបើគ្មានវិធានការអ្វីទេនិងបើគ្មានការបដិផ្លាស់ទម្លាប់ប្រើប្រាស់ចាប់ពីពេលនេះទៅទេនោះនៅឆ្នាំ2030ពិភពលោកនឹងត្រូវប្រើប្រាស់ថ្នាំផ្សះកើនឡើងក្នុងកម្រិត 200% លើសបរិមាណប្រើប្រាស់ប្រចាំថ្ងៃ 42,000 លានដុល្លារដែលគេប៉ាន់ស្មានកាលពីឆ្នាំ 2015ដើម្បីទប់ស្កាត់ហានិភ័យនេះអតិភិបចម្បងនឹងដំណាក់កាលទី1ដែលគ្រប់ប្រទេសគ្រប់ក្រុមគ្រូពេទ្យត្រូវធ្វើគឺត្រូវលុបបំបាត់ការប្រើប្រាស់ថ្នាំផ្សះដែលគ្មានប្រយោជន៍នៅក្នុងប្រទេសអ្នកមានការប្រើប្រាស់ថ្នាំផ្សះចំនួន 30% គឺជាការប្រើប្រាស់ដែលមិនត្រឹមត្រូវនេះបើតាមការស្មានរបស់អ្នកស្រាវជ្រាវដែលឆ្លៀតបញ្ជាក់ទៀតថាការប្រើប្រាស់ថ្នាំផ្សះដ៏សន្ធឹកសន្ធាប់នៅតាមបណ្ដាប្រទេសក្រីក្រកំពុងអភិវឌ្ឍជាច្រើនក៏មិនត្រូវការត្រូវវេលានិងជាពិសេសមិនគ្រប់គ្រាន់សូមបញ្ជាក់ថាថ្នាំផ្សះគឺជាថ្នាំសម្រាប់មេរោគប្រឆាំងនឹងបាក់តេរីភាពធន់ឬក៏ស្មនៃថ្នាំផ្សះគឺបណ្ដាលមកពីការប្រើប្រាស់មិនត្រឹមត្រូវដូចជាប្រើក្នុងរយៈពេលខ្លីពេកឬក៏តិចពេកឬក៏មិនគ្រប់ដូសរបស់វាដែលជាហេតុធ្វើឲ្យមេរោគស្គាល់ថ្នាំហើយបើតាមការសិក្សាចុងក្រោយរបស់វិទ្យាស្ថានអង់គ្លេសភាពធន់នៃថ្នាំផ្សះនេះនឹងអាចបង្កឲ្យមនុស្សស្លាប់ដល់ទៅប្រមាណ10លាននាក់ក្នុងមួយឆ្នាំមួយឆ្នាំពីនេះដល់ឆ្នាំ2050យើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីអាមេរិកប្រធានាធិបតីអាមេរិកលោកដូណាល់ ត្រាំបានសម្ដែងរុះរើគណៈរដ្ឋមន្ត្រីជាថ្មីម្ដងទៀតហើយនៅថ្ងៃពុធម្សិលមិញលោកត្រាំបានដកតំណែងរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអតីតយុទ្ធជនលោក David Shulkin និងបានតែងតាំងវេជ្ជបណ្ឌិតប្រចាំសេតវិមានលោក Ronnie Jackson ឲ្យឡើងស្នងតំណែងភ្លាមៗតែប៉ុន្តែការដកតំណែងលោក David Shulkin ត្រូវបានគេរំពឹងទុកជាយូរមកហើយបន្ទាប់ពីគាត់បានរងការចោទប្រកាន់ថាបានចំណាយប្រាក់មិនត្រូវខ្ទង់ចំនួន 122,000 ដុល្លារសម្រាប់ដំណើរទស្សនកិច្ចរយៈពេល9ថ្ងៃនៅអឺរ៉ុបជាមួយភរិយារបស់គាត់ជាការកត់សម្គាល់ដែរលោកស៊ូគីនក៏ជាមន្ត្រីជាន់ខ្ពស់ម្នាក់ក្នុងរដ្ឋបាលលោកត្រាំដែលធ្លាប់បម្រើការងារផងដែរក្នុងអំឡុងអាណត្តិរបស់លោកប្រធានាធិបតីបារ៉ាអូបាម៉ាហើយលោក Jackson ក៏ត្រូវបានគេមើលឃើញថាមានការទទួលភាពលេចធ្លោពីលោកត្រាំបន្ទាប់ពីគាត់បានចេញលិខិតបញ្ជាក់សុខភាពកាលពីខែមករាកន្លងទៅថាលោកប្រធានាធិបតីវ័យ71ឆ្នាំដូណាល់ ត្រាំមានហ្សែនពិសេសដែលព្រះប្រទានឲ្យទើបធ្វើឲ្យលោកត្រាំមានសុខភាពល្អបំផុតចំណែកក៏ដោយវាមានបញ្ញាកោបញ្ជាក់ថាលោក Robert Wilkie ត្រូវទទួលខុសត្រូវលើកិច្ចការអតីតយុទ្ធជនជាបដាសនសិនទម្រាំតែប្រសិទ្ធិអនុម័តទទួលយកលោក Jackson នៅសហរដ្ឋអាមេរិកដែរកំណើនសេដ្ឋកិច្ចក្នុងត្រីមាសទី4ឆ្នាំ2017បានស្ទុះឡើងលើសពីការប្រមាណមើលទុករបស់ក្រុមអ្នកវិភាគតាមតួលេខផ្សព្វផ្សាយដោយក្រសួងពាណិជ្ជកម្មនាថ្ងៃពុធទី28មីនាអត្រាកំណើនសេដ្ឋកិច្ចងារដំណាក់ឆ្នាំ2017អាចមានក្នុងរង្វង់ 3% ពោលគឺច្រើនជាងការរំពឹងទុកដែលអាចមានតែ 2.5 ឬក៏ 2.6% តែប៉ុណ្ណោះទោះជាយ៉ាងនេះក្តីនឹងបើគិតពេញមួយឆ្នាំ2017អត្រាកំណើនសេដ្ឋកិច្ចមានតែក្នុងរង្វង់ 2.3% តែប៉ុណ្ណោះគុជគន្ធារាជួនព័រមៀនក្នុងរយៈពេល2ត្រីមាសចុងក្រោយនៃឆ្នាំ2017អាមេរិកទទួលបានអត្រាកំណើនសេដ្ឋកិច្ចលើសពីការរំពឹងទុកតែបើបូកពេញមួយឆ្នាំ2017គឺស្ថិតក្នុងរង្វង់ 2.6% ពោលក្រនបើជាងឆ្នាំ2016ដែលមាន 1.5% តែអន់ជាងឆ្នាំ2015ដែលមានដល់ទៅ 2.9%
សន្ទុះនៃកំណើនសេដ្ឋកិច្ចនាដំណាច់ឆ្នាំ2017បានមកពីកំណើននៃការចាយវាយរបស់ពលរដ្ឋអាមេរិកហើយការដែលពលរដ្ឋអាមេរិកមានលុយចាយបន្ថែមក៏ដោយសារតែរដ្ឋបានបញ្ចុះពន្ធពីពួកគេនៅក្នុងត្រីមាសទី4ឆ្នាំ2017ការចំណាយទូទៅរបស់ពលរដ្ឋក្នុងស្រុកដែលជាក្បាលម៉ាស៊ីនសេដ្ឋកិច្ចដ៏សំខាន់របស់អាមេរិកបានកើនឡើងចំនួន 4% បន្ទាប់មកការវិនិយោគរបស់រោងចក្រសហគ្រាសក៏មានការស្ទុះឡើងលើសពីការប្រមាណទុកដែរបន្ទាប់មកទៀតអត្រានៃការនាំចេញនៅក្នុងត្រីមាសទី4ឆ្នាំ2017ក៏មានការកើនឡើងចំនួន 7% ទល់នឹង 2.1% ក្នុងត្រីមាសទី3ឆ្នាំដដែលតែអត្រានាំចេញនេះនៅមានកម្រិតទាបឆ្ងាយណាស់បើធៀបនឹងអត្រានៃការនាំចូលដែលមានដល់ទៅ 14.1% ដែលជាកម្រិតមួយកើនឡើងខ្លាំងកតាំងពី7ឆ្នាំកន្លងទៅទន្ទឹមគ្នានេះការចំណាយរបស់រដ្ឋក៏បានរួមចំណែកជួយជំរុញកំណើនសេដ្ឋកិច្ចដែរក្នុងត្រីមាសទី4ឆ្នាំ2017ការចំណាយរបស់រដ្ឋអាចកើនដល់ទៅ 3% ដែលជាកម្រិតមួយមិនធ្លាប់មានទេគិតតាំងពីឆ្នាំ2015ដោយផ្ដោតខ្លាំងលើការវិនិយោគក្នុងវិស័យការពារមានមនុស្ស68នាក់បានស្លាប់ក្នុងព្រឹត្តិការណ៍ហែកគុកនៅមន្ទីរឃុំឃាំងនៃរដ្ឋ Carabobo ក្នុងប្រទេសវេណេស៊ុយអេឡាកាលពីថ្ងៃពុធនេះបើតាមការឲ្យដឹងពីរដ្ឋអាជ្ញានិងក្រុមការពារសិទ្ធិអ្នកទោសព្រឹត្តិការណ៍ហែកគុកនោះបានបណ្តាលឲ្យមានការប៉ះទង្គិចគ្នាយ៉ាងខ្លាំងរវាងក្រុមប៉ូលីសនិងអ្នកទោសដែលប៉ុនប៉ងរត់ចេញពីគុកហើយប៉ូលីសបានប្រើភ្លើងដុតបំផ្លាញបន្ទប់ឃុំឃាំងដើម្បីទប់ស្កាត់ការប៉ងរត់គេចខ្លួនរបស់អ្នកទោសទាំងនោះមន្ត្រីជាន់ខ្ពស់កូរ៉េខាងត្បូងបានរៀបចំកិច្ចពិភាក្សាកម្រិតខ្ពស់មួយនៅថ្ងៃប្រហ័សនេះជាមួយមន្ត្រីកូរ៉េខាងជើងក្នុងតំបន់ព្រំដែនដើម្បីគិតគូរពីការរៀបចំជំរុំកម្ពុជានៃប្រមុខដឹកនាំប្រទេសកូរ៉េទាំងពីរកិច្ចពិភាក្សានេះធ្វើឡើងបន្ទាប់ពីមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានបង្ហាញមុខយ៉ាងគួរឲ្យភ្ញាក់ផ្អើលបំផុតក្នុងដំណើរទស្សនកិច្ចដ៏សម្ងាត់មួយនៅប្រទេសចិនតាមការគ្រោងទុកលោកគីមចុងអ៊ុននឹងជួបជាមួយលោកប្រធានាធិបតីកូរ៉េខាងត្បូងមូនចៃអ៊ីននៅខែមេសាមុនពេលត្រូវជួបជាមួយនឹងលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនៅខែឧសភាមេដឹកនាំក្រុមប្រតិភូសម្រាប់កិច្ចប្រជុំនៅថ្ងៃប្រហ័សនេះគឺលោកជូមយងខ្ជុនបានបញ្ជាក់ថាកិច្ចពិភាក្សានៅថ្ងៃនេះគឺប្រោតសំខាន់លើការកំណត់កាលបរិច្ឆេទសម្រាប់ជំរុំកម្ពុជានៃមេដឹកនាំឧបទ្វីបកូរ៉េទាំងពីររដ្ឋាភិបាលចិនបានអនុម័តតែងតាំងរដ្ឋមន្ត្រីទទួលបន្ទុកសាសនាកាតូលិកក្នុងប្រទេសចិនហើយកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្ររវាងបូរីវ៉ាទីកង់និងប៉េកាំងជុំវិញការតែងតាំងនេះអាចនឹងត្រូវចុះហត្ថលេខានៅថ្ងៃសៅរ៍សប្តាហ៍នេះនេះបើតាមការចុះផ្សាយពីកាសែតរដ្ឋចិន Global Times នៅថ្ងៃប្រហ័សនេះគួរជម្រាបជូនថាប៉េកាំងនិងវ៉ាទីកង់បានភ្ជាប់ទំនាក់ទំនងការទូតជាមួយគ្នាតាំងពីឆ្នាំ1951ហើយបានបន្តពង្រឹងនិងពង្រីករួមគ្នាលើវិស័យសាសនាកាតូលិកមកដល់ពេលនេះចំនួនអ្នកកាន់សាសនាកាតូលិកក្នុងប្រទេសចិនមានចំនួនប្រមាណ12លាននាក់នៅប្រទេសភូមាលោកវិនមយិនអាយុ69ឆ្នាំដែលជាមនុស្សចំណិតរបស់លោកស្រីអ៊ុងសានស៊ូជីទើបត្រូវបានសភាភូមាបោះឆ្នោតតែងតាំងជាប្រធានាធិបតីនៅថ្ងៃពុធទី28មីនាប្រធានាធិបតីភូមាមុនគឺលោកទិនចរបានសូមលាលែងចេញពីតំណែងកាលពីសប្តាហ៍មុនដោយសារមូលហេតុសុខភាពសូមស្ដាប់នីបេណាដេតប្រធានាធិបតីភូមាថ្មីមានឈ្មោះថាវិនមីនអាយុ66ឆ្នាំត្រូវបានសភាបោះឆ្នោតជ្រើសតាំងនៅថ្ងៃពុធទី28មីនាបន្ទាប់ពីប្រធានាធិបតីភូមាមុនបានសូមលាលែងចេញពីមុខតំណែងកាលពីថ្ងៃពុធសប្តាហ៍មុនដោយមូលហេតុសុខភាពគួររំលឹកថានៅក្នុងសភាភូមាក្រុមអ្នកតំណាងរាជគណបក្សរបស់លោកស្រីស៊ូជីគឺបក្សសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យមានចំនួនដ៏ច្រើនលើសលប់និងចាប់បើកសម័យប្រជុំជាវិសាមញ្ញនៅសប្តាហ៍ក្រោយដើម្បីបោះឆ្នោតជាចុងក្រោយលោកវិនញិន
ដែលមានមុខវិជ្ជាជីវៈជាមេធាវីបានចាប់ដើមមុខអាជីពជាសកម្មជនមួយរូបនៅក្នុងចលនាដើម្បីប្រជាធិបតេយ្យភូមិរបស់លោកស្រីអងសាន់ស៊ូជីនៅឆ្នាំ1988តែចលនានេះត្រូវបានទទួលរងនឹងការគាបសង្កត់យ៉ាងខ្លាំងក្លាពីសំណាក់របបសឹកភូមិបន្តមកទៀតលោកបានជាប់ឆ្នោតជាតំណាងរាស្ត្រចំនួន3លើកគ្រប់ស្លាកគណៈបករបស់លោកស្រីអងសាន់ស៊ូជីគឺសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យនៅលើកទី1គឺឆ្នាំ1990នៅពេលដែលគណៈបកលោកស្រីស៊ូជីបានឈ្នះឆ្នោតតែត្រូវរបបសឹកទាត់ចោលមិនទទួលស្គាល់លទ្ធផលបន្តមកទៀតនៅឆ្នាំ2012គណៈដែលរបបសឹកសុខចិត្តរំលាយខ្លួនឯងដោយប្រគល់ឲ្យរបបស៊ីវិលធ្វើការដឹកនាំវិញនិងលើកទី3គឺនៅពេលដែលគណៈបកលោកស្រីស៊ូជីបានទទួលជ័យជំនះយ៉ាងធំធេងនៅក្នុងការបោះឆ្នោតនាឆ្នាំ2015ជាមនុស្សស្មោះស្ម័គ្ររបស់លោកស្រីស៊ូជីលូវីនញិនធ្លាប់កាន់មុខតំណែងជាប្រធានរដ្ឋសភាភូមិដោយប្រកាន់វិន័យយ៉ាងតឹងរឹងបំផុតទាំងជាមួយបករបស់ខ្លួនក៏ដូចជាមួយពួកយោធាគាត់ជាមនុស្សសុចរិតមួយរូបនិងមានភាពតស៊ូជានិច្ចនៅក្នុងភារកិច្ចរបស់ខ្លួននិងជួនកាលក៏មានភាពតឹងតែងដែរនេះបើយោងតាមមេធាវីមួយរូបនៃតុលាការកំពូលភូមិដែលធ្វើការរួមជាមួយរូបគាត់យោងតាមយោបល់របស់ទីនានុប្បវត្តិភូមិឈ្មោះ The Oravedi អ្នកខ្លះខ្លះរំពឹងទុកថាលោកនឹងបំពេញមុខងាររបស់លោកចាប់ផ្ដើមនៅសភាស្ដីអំពីបញ្ហាពុករលួយបញ្ហានីតិរដ្ឋនិងបញ្ហាចំនួនដីធ្លីហើយលោកក៏ជាប្រធានាធិបតីភូមិមួយរូបដែលមានសកម្មភាពខ្លាំងក្លាជាងលោកប្រធានាធិបតីភូមិមុនដែរយើងសូមបញ្ជាក់ព័ត៌មានអន្តរជាតិដែលនិយាយពីអគ្គលេខាធិការបក្សកុម្មុយនីសវៀតណាមលោកកូវិនភូត្រុងដែលជាប្រមុខដឹកនាំកម្ពុជារបស់វៀតណាមកំពុងតែបំពេញទស្សនកិច្ច3ថ្ងៃនៅប្រទេសបារាំងនិងត្រូវបានប្រធានាធិបតីបារាំងទទួលជួបនៅថ្ងៃទី27មីនានៅក្នុងពេលបំពេញទស្សនកិច្ចនោះកិច្ចព្រមព្រៀងពាណិជ្ជកម្មជាច្រើនរវាងក្រុមហ៊ុនបារាំងនិងវៀតណាមត្រូវបានចុះហត្ថលេខាប៉ុន្តែប្រធានាធិបតីបារាំងមិនសូវចេញមុខចេញមាត់បន្ទោសរឿងសិទ្ធិមនុស្សនោះទេទោះបីជាមានក្តីអំពាវនាវខ្លាំងពីសំណាក់អង្គការការពារសិទ្ធិមនុស្សជាច្រើនក៏ដោយសូមស្ដាប់អៀងសុកមិញគ្មានមួយម៉ាត់សោះតាក់ទងនឹងការគៀបសង្កត់បំបិតសេរីភាពនយោបាយនៅក្នុងប្រទេសវៀតណាមវិមានប្រធានាធិបតីបារាំងបានត្រឹមតែអះអាងថាបញ្ហាសិទ្ធិមនុស្សពិតជាត្រូវបានលើកឡើងមកជជែកជាមួយនឹងលេខាបក្សកុម្មុយនីសក្នុងជំនួបជាឯកជនក៏ប៉ុន្តែជាសាធារណៈលោកម៉ាក្រុងជ្រើសរើសសង្កត់ធ្ងន់តែទៅលើវិស័យសេដ្ឋកិច្ចជាប្រទេសដ៏មានជោគជ័យអស្ចារ្យលទ្ធផលសរុបក្នុងស្រុកកើនមួយជា3ក្នុងរយៈពេល10ឆ្នាំនេះគឺជាសេចក្តីថ្លែងការណ៍របស់លោកអេម៉ានុអែលម៉ាក្រុងនៅវិមានប្រធានាធិបតីអេលីសេក្បែរប្រធានបក្សកុម្មុយនីសវៀតណាមដែលបានអះអាងទៀតថាវៀតណាមបានធ្វើកំណែទម្រង់ដ៏សំខាន់ផ្នែកនីតិរដ្ឋតែយើងអាចធ្វើឲ្យកាន់តែប្រសើរជាងនេះទៀតគម្រោងកិច្ចសហប្រតិបត្តិការ 2018-2019 ត្រូវបានចុះហត្ថលេខារវាងរដ្ឋមន្ត្រីក្រសួងយុត្តិធម៌បារាំងនិងវៀតណាមកិច្ចសន្យាពាណិជ្ជកម្មក្នុងវិស័យទូរគមនាគមន៍សំណង់ផ្លូវដែកក្រំដីនៅទីក្រុងហាណូយតម្លៃ 1.5 ពាន់លានដុល្លារសហរដ្ឋអាមេរិកព្រមទាំងគម្រោងកិច្ចព្រមព្រៀងក្នុងវិស័យធម្មពលអាកាសចរក្នុងតម្លៃជាច្រើនពាន់លានដុល្លារទៀតក៏ត្រូវបានចុះហត្ថលេខានាឱកាសទស្សនកិច្ចរបស់លោកលេខាបក្សកុម្មុយនីសវៀតណាមនៅទីក្រុងប៉ារីសនេះដែរវៀតណាមរីករាយនឹងចង់បានកិច្ចសហប្រតិបត្តិការព្រមទាំងការផ្ដោះប្ដូរពាណិជ្ជកម្មឲ្យបានកាន់តែច្រើនទៀតជាមួយនឹងបារាំងព្រមទាំងពង្រឹងទំនុកចិត្តនយោបាយលើគ្នាក៏ប៉ុន្តែមិនចង់ឃើញមានការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់វៀតណាមទេនេះគឺជាប្រសាសន៍តបតររបស់លោកលេខាបក្សកុម្មុយនីសវៀតណាមសម្រាប់បារាំងរបបកុម្មុយនីសវៀតណាមគឺជាច្រកសម្រាប់ចូលទៅកាន់តំបន់អាស៊ីអាគ្នេយ៍លោកម៉ាក្រុងបានថែមទាំងប្រកាសថានឹងអញ្ជើញទៅបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅទីក្រុងហាណូយនៅឆ្នាំ2019ខាងមុខ